សួស្តីទាំងអស់គ្នាយើងមកជួបគ្នាបន្តទៀតជាមួយនឹងសាច់រឿងស្នេហាកញ្ញាល្បិចភាកបន្តទៀតអញ្ចឹងសម្រាប់គ្នាយើងនឹងជួបតែជុំមទស្សនាថ្មីថ្មុំកុំភ្លេចជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្តទៀតឥឡូវរដ្ឋមន្ត្រីទាំងអស់ក្នុងរាជការចាប់ផ្តើមមានការជ្រួលច្របល់ដោយសារតែពួកគេគិតថារាជរដ្ឋាភិបាលនឹងត្រូវផ្លាស់ប្តូរ ដំណឹងជារិទ្ធិយុទ្ធិជនប្រងអង្គគាត់តែដកចេញពីរិទ្ធិប័ត្រច្បងទៅហើយប្រកួតទៅឲ្យរិទ្ធិប័ត្រទី3វិញអញ្ចឹងពួកគេក៏បានរួមគ្នាសសេសសាលិខិតផ្ឆាយទៅកាន់ព្រិជាអំពីរឿងទាំងអស់នោះនៅពេលនោះព្រិជាក៏ខឹងយ៉ាងខ្លាំងនៅบ้านស្រីបន្ទោសទៅកាន់មន្ត្រីទាំងអស់នោះនៅក្នុងចិត្តតែម្នាក់ឯងប្រាប់ទៅកាន់មហាថ្លឹករបស់គាត់ហ្នឹងណាថាពួកមន្ត្រីទាំងនេះយីមិន توان នឹងនិយាយសម្រាប់អីផងពួកគេបែរជាគិតអំពីរឿងការផ្លាស់ប្ដូររិទ្ធិយុទ្ធិទៅឲ្យតែពួកគេមានស នៅពេលនឹងព្រះរាជយាត្រាគាត់ក៏បានសំជួលជាមួយនឹងព្រះបិតារបស់គាត់ទៅតាមការណែនាំរបស់សាសានមុននឹងបន្តិចហ្នឹងណាអញ្ចឹងគាត់ក៏នៅឃើញថាគាត់តែធ្វើទូនីតិគឺជាកូនល្អចំពោះឪពុកវិញម្ដងអញ្ចឹងក៏បានសំជុលគាត់ព្រះបិតាទៅនៅពេលនោះព្រះអង្គក៏សួរថាតើឯងមកមានការអីចង់និយាយស្អីជាមួយនឹងយើងព្រះរាជយាត្រាគាត់ក៏បានតបទៅវិញថាគឺឫសារតែទបង្គំផ្ទុំមិនលូកកេងមិនលូកអីចឹងហ្នឹងណាអញ្ចឹងហើយនៅឃើញចង់លែងអកជាមួយនឹងព្រះបិតានៅពេលនោះព្រះអង្គក៏បានសួរទៅវិញថាចុះឯងអត់ខ្លាចទេអីរាល់ដងហ្នឹងមុនពេលដែលឯងដោះមួយជំហានមួយជំហានហ្នឹងគឺឯងតែងតែគិតថាគ បានចូលដល់ឡើងទៅចំពោះមុខយើងមាន់ហ៊ានដើរនោះទេឥឡូវនឹងយល់យ៉ាងមិនដែរមានអារម្មណ៍ល្អម្ល៉េះបានជាមើលហើយយើងលេងអុកទាំងយប់អញ្ចឹងអញ្ចឹងគាត់ក៏បានប្រាប់ឲ្យរីកអមតនឹងរៀបចំក្តារអុកឲ្យអពុកជនទាំងពីរនឹងបានលេងជាមួយនឹងគ្នាម្ដងទៀតដែលនៅក្នុងពេលដែលកំពុងតែលេងពីអ្នកអពុកនឹងកូននឹងព្រឹទ្ធិជននឹងគាត់ក៏មានចេតនាបំភុដៃឲ្យប្រេបិដារបស់ខ្លួនឈ្នះក៏លើករបស់មើលសរសើរជាមួយនឹងលਿੰងពូអ៊ីនៅវិញ លਿੰងពីអីកំពុងតែមកទទួលសរសាងចេញពីរិច្ចវាំងត្រឡប់ទៅផ្ទះវិញនៅពេលនោះសរសាងក៏មានអារម្មណ៍ថាសុបាយចិត្តខ្លាំងមែនទែនលਿੰងពីអីក៏បានសួរថាតើមានរឿងល្អអ្វីបានជាសុបាយចិត្តខ្លាំងម្ល៉េះឬមួយក៏រឿងដែលប៉ារនាងទី3បានទៅអុកឡុកនៅក្នុងពិធីរំលឹកខូបការស្លាប់លោកអមរបស់ខ្ញុំឲ្យត្រូវព្រះបិតារបស់ប៉ារនាងនឹងដាក់ទៅនៅពេលនេះសរសាងទុតនឹកឃើញថារឿងនោះគឺជាកំហុសរបស់នាងដែរដូច្នេះនាងក៏បានទៅសុំទោសលਿੰងពីអីថាខ្ញុំគ្មានចេតនាទៅបង្ករឿងនៅក្នុងថ្ងៃនោះទេ លਿੰងពុយអ៊ីក៏ក៏បន្តទៀតថារອບដងនេះតែតែខឹងខ្ញុំថាខ្ញុំធ្វើអ្វីម្យ៉ាងគឺមិនដែលប្រភាសាជាមួយនឹងអ្នកណារੋទេជាពិសេសមិនដែលប្រភាសាសួរសុខបលពីនាងក៏មិនតែនៅពេលនេះឃើញដែរឬក៏អត់គឺនាងធ្វើវាដោយចិត្តឯងបង្ករឿងផ្ដេសផ្ដាសខ្ជីខ្ជាយអត់បានគិតវែងឆ្ងាយនោះទេធ្វើឲ្យខ្ញុំនឹងបារម្ភខ្លាំងណាស់នៅពេលនោះសរសើរគាត់ភ័យឲ្យព្រើតហើយក៏បានសួរទៅកាន់លਿੰងពុយអ៊ីវិញថាតើលោកអត់បន្ទោសខ្ញុំទេអីលਿੰងពុយអ៊ីថាខ្ញុំអត់បន្ទោសនាងនោះទេតែបើនាងទុកចិត្តនឹងជឿជាក់ម្លឺខ្ញុំនោះថ្ងៃក្រោយប្រកលរឿងទាំងអស់នឹងមកឲ្យខ្ញុំធ្វើជំនួសនាងទៅណាមួយទៀត នាងទៅទៅចូលមកដល់ក្នុងរាជវាំងអត់តន់នឹងអភិរិយគុលនៅក្នុងរាជវាំងនៅឡៅនោះទេអញ្ចឹងហើយគូកល្អគួរតែកុំបង្ការស្ត្រីប្រេះផ្ដាស់អីគួរតែទុកឱកាសមួយនឹងឲ្យខ្ញុំធ្វើការងារទាំងអស់នឹងចំនួននេះវិញទៅចោះរឿងល្អដែលនាងបាននិយាយមុននឹងបន្តិចនឹងតាជារឿងអីទៅបានជិធ្វើនាងនឹងសบายចិត្តខ្លាំងម្ល៉េះនៅពេលនេះសានសានក៏បានប្រាប់ថា គឺខ្ញុំបានដោះស្រាយបញ្ហាឲ្យម្ចាស់ស្រ្តីព្រោះសរសាងក៏បានសួរទៅកាន់លਿੰកព ুই ថាចុះរឿងនេះយើងបានស្ដាប់លើការប្រិមមិនមានគេចង់ទម្លាក់ដំណែងរបស់ព្រះរាជបុត្រដែលជារាជទេយ្យដឹងតែយ៉ាងម៉េចទៅតែជាណណាគេនៅពីនោះលਿੰកព ুই លឿនចឹងហើយគាត់ក៏បានប្រាប់ទៅកាន់សរសាងថាខ្ញុំបានរំលឹកនេះម្ដងហើយម្ដងទៀតថាយកល្អគួរតែគំលោកដែលជឿឆ្លាល់រឿងរបស់តកោរិជវងអីជាពិសេសបានយកល្អវិញគួរតែគំទៅสนិតสนานជាមួយនឹងរាជវាំងខាងការតខ្លាំងពេករាជវាំងខាងការនោះគឺជាកន្លែងរបស់ព្រះរាជទេយ្យជាមួយនឹងមហាសេនរបស់គាត់ស្នាក់នៅហ្នឹងសរសាងថាហាមាននឹងអីដែលមិនអောက်ខ្ញុំទៅពាក់ព័ន្ធជាមួយនឹងរាជវាំងខាងការត ព្រឹទ្ធិយាត្រគឺជាមនុស្សល្អគឺជាកូនល្អមានចិត្តធម៌មេត្តាសណ្ដប់បណ្ដៃណាយើងគួរតែជួយគាត់អញ្ចឹងហើយណាមួយទៀតម្ចាស់ស្រ្តីមានការបរិយុបារំចម្ពោះគាត់ខ្លាំងណាស់តើ ਲੋ កមិនចង់ជួយពួកគាត់ទេហីព្រះអង្គຕົកលោកដូចជាកូនបង្កាត់អញ្ចឹងហើយម្ចាស់ស្រ្តីក៏គិតដូចគ្នាដែរដូចនេះយើងគួរតែជួយគាត់អញ្ចឹងនៅពេលនេះលិញពូអ៊ីក៏សួរទៅកាន់សាសាងវិញថាចុះរឿងល្អដល់នាងចង់ប្រាប់ខ្ញុំមុននឹងតើជារឿងអីទៀតអញ្ចឹងសាសាងបន្តទៅលើលិញពូអ៊ីនឹងបានប្រមាននាងម្ដងហើយម្ដង ត្រូវតែបញ្ជាក់អំពីអារម្មណ៍របស់ខ្លួនចំពោះបិតាថាជាកូនល្អគិតអំពីសាច់ឈាមឬកូនសាច់ញាតិនៅក្បែរៗខ្លួនចឹងអីណាអញ្ចឹងក៏សម្រេចថានឹងលះបង់រឿងនោះជាមួយនឹងលਿੰពូអ៊ីតើកម្លេចមកមើលព្រះអង្គជាមួយនឹងព្រះរិទ្ធិយ៍ដែលកំពុងតែលេងអុកជាមួយនឹងគ្នានៅក្នុងវិជ្វាងអានេះវិញនៅពេលនោះព្រះរិទ្ធិយ៍ក៏ក៏បានលេងចាញ់ព្រះអង្គហើយក៏ក៏បានសារភាពប្រាប់ថាបොត់នឹងបានចាញ់ព្រះបិតាហើយក៏បន្តតែនៅពេលនោះព្រះអង្គក៏ក៏ដឹងដែរហើយក៏ក៏បានសួរទៅកាន់បត្រារបស់ខ្លួនវិញថាយើងឃើញថាអឯងបានបំធុដាយឲ្យយើងមិនចាញ់ជាអឯងបំធុដាយឲ្យយើងចឹង អញ្ចឹងប្រតិយ្យិតក៏បានរំលឹកទៅកាន់ប يدا របស់ខ្លួនថាតើព្រះប يدا នេះចាំដែរឬក៏អត់ទេតាមពីបត់នៅតូចនៅឡើយព្រះប يدا បង្រៀនបត់ឲ្យលែងអុកជាលើកដំបូងនោះគឺព្រះប يدا តែងទៅទុកអកាយបត់នឹងឈ្នះព្រះប يدا រហូតដើម្បីឲ្យបត់ចាប់អារម្មណ៍ទៅលើការលែងអុកមួយហ្នឹងហើយរៀនរហូតដល់តទៅចេះអញ្ចឹងនៅស ਾਸ តព្រះប يدا ខ្វល់ខ្វាយអំពីអារម្មណ៍របស់បត់ដូច្នេះហើយព្រះប يدا បានដាល់គិតអំពីលទ្ធផលខ្វល់ខ្វាយអំពីលទ្ធផលនៃការឈ្នះឬចាញ់នោះទេបត់នៅពេលនេះក៏ដូចគ្នាដែរបត់ដឹង បត់គ្រាន់តែខ្វល់ខ្វាយនឹងយកចិត្តទៅដាក់ចំពោះសាច់ញាតិនៅជុំវិញខ្លួនកាត់ក្កូបង្ការចំលោះរបស់សាច់ញាតិខ្សែសាលាយសាច់ឈាមញាតិវងរបស់យើងតែប៉ុណ្ណោះអញ្ចឹងបើទោះបីជាលទ្ធផលទៅជាយ៉ាងណានោះក៏បត់មិនដាច់ស្អកស្ដាយដែរបត់សុខចិត្តលះបង់ឲ្យតែសាច់ញាតិនៅជុំវិញខ្លួនបានសុខសบายអញ្ចឹងទៅពេលនេះព្រះអង្គក៏ពញាថាបានហើយយើងយល់ហើយអញ្ចឹងបញ្ចប់ត្រឹមតែឲ្យឯងគួរតែទៅលបទៅវិញទៅព្រឹកស្អែកក៏ឲ្យខខានជាមួយនឹងអង្គប្រជុំនៅពេលព្រឹកអីចោះ នឹងដោយសារតែព្រះអង្គនឹងក៏គាត់មានការយកយល់នឹងខ្លាំងគួសមដែរក្រំតែគាត់វិញរៀងឆ្លាតជាងកូនប្រុសរបស់គាត់បន្តិចបានជាគាត់អាចដឹកនាំអ្នកកលកាន់ការតឹកដីនឹងបានប៉ុន្តែចំណុចដែលល្អនោះគឺគាត់អត់ដែលទៅប្រាស្រ័យបងប្អូនរបស់ខ្លួនឯងឲ្យដំណ lãi ទៅបងប្អូនរបស់ខ្លួនឯងសាច់ញាតិរបស់ខ្លួនឯងឲ្យកាន់ការងារធំៗនោះទេគឺគាត់ផ្ដល់ឱកាសទៅដល់អ្នកមានសមត្ថភាពអាហ្នឹងវាល្អជាងវត្ត្រារបស់គាត់ដែលជាប្រតិយ្យឹងបន្តិចអញ្ចឹងអង្គជំនុំពេលព្រឹកក៏បានចាប់ដើមឡើងនៅពេលនោះប្រជាគាត់ក៏បានមើលសារលិខិតដែលមន្ត្រីទាំងនេះបានទូលថ្វាយទៅគាត់ទៀតហើយ បានមន្ត្រីទាំងអស់គ្នាគឺទូលថ្លែងតព្រះអង្គនឹងជ្រើសរើសរីតិយន្តថ្មីទៅតែនៅពេលនេះព្រះអង្គគាត់ក៏បានប្រកាសនៅកន្លែងនឹងថា្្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  គឺប <ến> ្រពုមមិនត្រីដែលកាន់ជើងប្រតិបត្តិទី3ហ្នឹងណាអែអអប្រតិបត្តិទី3អ្នកដែលមានអំណាចហ្នឹងអញ្ចឹងវាសាតែឃើញថាផែនការរបស់ខ្លួនបរាជ័យតហើយនោះសម្រាប់ឈឹងយូក៏ទូលថ្លែងទៅកាន់ប្រអងរឿងមួយទៀតគឺរឿងពាក់ព័ន្ធជាមួយនឹងលោកមេតបវងឡុងដែលជាកូនរបស់លោកមេតបវងជុនដែលជាឪពុករបស់វងលីងសត្រើផ្ដាច់មុខរបស់សាវសាងរបស់យើងកាលវិភពមុនមុនណាតែបងប្អូនខ្ញុំហាក់ជិះផ្លិចឲ្យមិនតើដល់គាត់បានរំលឹកអំពីទឹកហោះរបស់វងឡុងថាវងឡុងដឹក ប្រាល្បិចឲ្យឆ្លាក់ក្នុងការឡោមព័ទ្ធរបស់ចៅព្រៃតាឲ្យអញ្ចឹងគាត់ទៅដាក់ទោះគេនៅពេលនោះក៏មានមន្ត្រីប្រមាណអ្នកបានចេញមុខការពារទៅកាន់លោកមន្ត្រីបងឡុងលោកមេតបបងឡុងនឹងដែរដូចជាព្រៃជាគ្រូលួជាមួយនឹងលោកវិតបវាន់ជាដើមថាលោកមេតបបងឡុងគាត់មានកងតបនៅក្នុងដៃតទៅឲ្យហើយបើដឹងដំណឹងថាមានចៅព្រៃកំពុងតែធ្វើបាបប្រជារាស្ត្ររឿងអីដែលមិនអោយគាត់នឹងចេញទៅជួយបានអានឹងមិនទៅគិតថាជារឿងខុសច្បាប់ជារឿងដែលមិនទល់ស្វ័យតដល់ព្រះអង្គមុន ពីមិនអាចទៅរួចទេអញ្ចឹងបញ្ហាបច្ចុប្បន្ននេះយើងគួរទៅរកវិធីដើម្បីទៅជួយសង្គ្រោះលោកមេតបวងឡុងចាក់ចេញពីការឡោមពោះរបស់ចៅប្រិយនឹងវិញវាល្អជាងប៉ុន្តែនៅពេលនេះសម្រាប់ឆឹងយូនឹងក៏ក៏ទទួលបន្តទៀតថាមិនមែនទេខ្ញុំនិយាយមិនតวนចាប់ផងហ្នឹងអ្វីដែលគួរឲ្យយើងដាក់ទោសលោកមេតបวងឡុងនឹងគឺដោយសារតែកេរនឹងមានការធ្វើប្រទេសធ្វើឲ្យកងតបរបស់យើងជាច្រើននេះរងគ្រោះធ្ងន់ណាស់ត្រូវបានចៅប្រិយសម្លាប់នឹងចាប់ខំខ្លួនទៀតវាបង្កបញ្ហាទៅដល់គេធุนធ្ងរអញ្ចឹង អញ្ចឹងមន្ត្រីទាំងអស់គ្នាដែលកាន់ជើងរដ្ឋប័ត្រទី3កាន់ជើងខាងរដ្ឋាភិបាលហ្នឹងក៏ចាប់ដើមឆ្លោះគ្នាទោះតែងគ្នាពេញទៅរដ្ឋច व्यव ហ្នឹងតែម្ដងនៅពេលនោះព្រះអង្គគាត់ក៏បានប្រកាសតកាន់មន្ត្រីទាំងអស់គ្នាថាបានហើយអ្នកទាំងអស់គ្នាសឹកទៅបានវិជ្ជាមតិគ្រប់គ្រប់គ្នាហើយនៅឡើយតែយើងមិនត្រូវបាននិយាយអីសូម្បីតែមួយម៉ាត់រឿងចៅព្រៃចេញមកធ្វើប ابط ជារាជក្នុងនាមខ្លួនឯងគឺជាកងតពប្រកាសយឺតជិញទៅកំចាត់ពួកគេអញ្ចឹងហើយហើយយើងក៏ត្រូវតែមានទូរនីតិដើម្បីកំចាត់ចៅព្រៃ ខ្ជិះខ្ជាបណ្ដាលឲ្យក្រមទីហានឹងមានគ្រោះថ្នាក់ក៏ប៉ុន្តែនេះគឺជាកំហុសរបស់វងឡុងម្ដើមានអ្វីតិតតងជាមួយនឹងវងជនដែលជាឪពុករបស់គេទៅឥឡូវយើងសម្ដេចថាចាប់ពីថ្ងៃនេះតទៅដកសិទ្ធិបញ្ជាទោសរបស់វងឡុងឲ្យទៅឪពុករបស់គេគឺចំណាយសម្ដេចថ្ងៃក្រោយទៅគឺគេគ្មានសិទ្ធិអ្វីនៅទេបาะឪពុករបស់គេមិនអនុញ្ញាតចំណែកក្រមចៅប្រិយទាំងអស់នឹងស៊ីសឹងຈັດការរៀបចំយុទ្ធសាស្ត្រជាមួយនឹងមេតបអីទៀតដើម្បីជញ្ជួយលោកមេតបវងឡុងតឡប់មកវិញមកឲ្យបោះសម្អាតក្រមចៅប្រិយដែលនៅសេសសល់ទៅ ចំណ ائد ប្រតិទ្យានេះវិញគាត់ក៏បានកាត់ត្រាបញ្ជាទោបរូបក្លានៅក្នុងដៃក៏មិនតែគាត់មានការប្រូបអរំថាបទគនៅកន្លែងរបស់គាត់រីជាវាំងខាងការរបស់គាត់នោះដូចជាគ្មានសបត្តិភាពនោះទេអញ្ចឹងហើយគាត់ក៏ចង់ប្រគល់ឲ្យស៊ីសាំងយកវាទៅទុករក្សាឲ្យគាត់ផងក៏មិនតែស៊ីសាំងថាអត់ទេផ្លាកបញ្ជាបញ្ជាទោបនេះគឺព្រះបិតារបស់ប្រតិទ្យានឹងបានប្រទានឲ្យប្រតិទ្យាអញ្ចឹងហើយគួរតែទុកដាក់ខ្លួនឯងទៅព្រោះរយៈពេល3ថ្ងៃទៀតប្រតិទ្យាត្រូវតែប្រគល់ឲ្យលោកមួយទបផ្សេងណាយទៀតដើម្បីដកនាំกองទោបអញ្ចឹងបន្តត្រូវយកវាចេញទៅបញ្ជាទោបនោះមិនមែនប្រតិទ្យាមកសុំពីខ្ញុំឬក៏សុំពីនណាផ្សេងទៀតនោះទេ បាទអញ្ចឹងដដែលនឹងចាំបាច់ឲ្យប្រតិយ្យានឹងមានប្រាសបញ្ជាតបឆ្លើយធ្វើអីបើទៅសំភីកេតដដែលណាមួយទៀតណាប្រាសបញ្ជាមួយនឹងប្រតិយ្យាត្រូវចាំថាត្រូវទទួលដោយខ្លួនឯងគុំយកអីណែដតៃនឹងការកាប្រកទទួលចំនួនឯសោះណាមួយទៀតប្រសិនបើប្រតិយ្យាមិនយកវាចាក់ចេញពីរិទ្ធិវិង្វានខាងការរបស់ប្រតិយ្យានោះទេប្រកាសជឿមានសមត្ថភាពជាមិនខាននោះទេនៅពេលនឹងប្រតិយ្យាថាខ្ញុំកោតតែអរគុណសរសើរឆានជាងគុំទនៀងបានរំលឹកខ្ញុំទេឲ្យខ្ញុំបង្ហាញអំពីទឹកចិត្តស្មោះចំពោះ លឿនចឹងហើយស៊ីសឹងរបស់យើងនឹងក៏ក៏ចាប់បានអ្នកឃើញសម្ដីចម្លែកចម្លែករបស់សាវសាងកាលពីយប់មិញហ្នឹងដែលដូចជាមានសម្ដីមួយយ៉ាងបានលាក់បាំងដូច្នេះគេក៏ណឹកឃើញថាប្រហែលជាចឹងមែនតើណៃនេះគឺជាផែនការដែលសាវសាងនឹងបានរៀបចំឲ្យបរិតិយ្យទៀតចឹងនៅពេលយប់ឡើងក៏បានមកដល់នៅពេលដែលស៊ីសឹងបានទៅទទួលសាវសាងตลอดទៅផ្ទះវិញនោះគេក៏បានចូលទៅកាន់សាវសាងថាតើនឹងសភាចិត្តហឺរឺនៅនាងបានផ្ដោតយោបល់ទៅឲ្យបរិតិយ្យសម្ដែងទឹកចិត្តស្มาะចម្ពោះបៃតារបស់ខ្លួន កាន់កងទ័ពដល់ទៅ3បន្ទាយហើយឥឡូវកំពុងតែរកវិធីសាស្ត្រដើម្បីទៅជួយសង្គ្រោះលោកមេតពវងឡុងនឹងត្រូវមកវិញតាមទៀតផងនៅពេលនេះសាស្ត្រានក៏បានចូលទៅកាន់ស៊ីសាំងវិញថាអញ្ចឹងតែលោកបានន័យថាម៉េចចង់និយាយអីនឹងង ô គិតថាខ្ញុំធ្វើខុសមែនហើយក៏អត់ស៊ីសាំងថាព្រោះអីនាងបានផ្ដាល់ជាប់ទៅឲ្យប្រតិទ្យាឥឡូវនឹងផែនការបានជោគជ័យទៅហើយក៏ប៉ុន្តែខ្ញុំបានប៉ះនាងម្ដងហើយម្ដងទៀតថាយកល្អកុំឈឺឆ្អឹងឆ្អាយជាមួយនឹងរឿងកាត់ឡាស់នៅក្នុងរាជវង្ស សាសង្ខាខ្ញុំក្រនតែចង់ជួយអ្នកមរងជនកុំអោយមានគាត់នឹងមានការប្រព្រឹត្តបរំតែប៉ុណ្ណោះណាមួយទៀតគាត់បង្គួរទទួលទុសនោះទេខ្ញុំមិនខ្វល់អំពីលទ្ធផលឬអត់ខ្វល់អំពីលោកមេតពវងជនណានោះទេខ្ញុំក្រនតែមានការប្រព្រឹត្តបរំចំពោះអ្នកមរងជនតែប៉ុណ្ណោះអញ្ចឹងស៊ីសង្ខានាងកឹតនឹងថាជិរឹងល្អហើយក៏ប៉ុន្តែនាងមានកឹតដែររីកអត់ទេថារឿងនឹងអាចប៉ះពាល់មកដល់ខ្ញុំនាំទុកមកដល់ខ្ញុំសាសង្ខាក៏បន្តទៀតថាចុះក្រែងប្រអងជាមួយនឹងម្ចាស់ស្ត្រីអញ្ចឹងលោកຕົកលោក សិសងក៏បានសູ້តឡប់ទៅកាន់សាសាំងវិញថាអញ្ចឹងថានាងគិតថាទំវើដែលនាងបានជួយគេនឹងគឺរឿងត្រឹមត្រូវមិនដាច់ឬក៏អត់ឥឡូវនេះព្រះអង្គបានលើកឡើងទោសទៅឲ្យព្រះសាស្ត្រតកូលវងនាងឃើញចរិតរបស់នាងស្រីវឹងស៊ូដែលជាប្រពន្ធរបស់គាត់នោះរូចហើយតែងតែក្អើតកតោមិនក៏រំបញ្ចាស់ស្រ្តីនោះទេហើយនេះមិនដឹងដែរឬក៏អត់ទេថាមានភ្នាក់ងារចរានកំពុងតែក្លំមឺលទៅកាន់រាជវាំងខាងកើតចង់បានដំណែងនៅក្នុងរាជវាំងខាងកើតនឹងនាងធ្វើបែបនេះមិនបានជួយប្រតិយ្យាតកម្មជាមួយនឹងមច្ចាស្ត្រីនោះទេផ្ទុយទៅវិញគឺបាននាំទុកទៅឲ្យពួកគេទៅហើយ ឯឡានីម enteri ទាំងអស់ក្នុងជួររាជការបានកត់ថាការលើកឡើងទៅមួយនឹងគឺព្រះអង្គយល់យោគទៅលើម្ចាស់ស្ត្រៃຕົកមុខឲ្យម្ចាស់ស្ត្រៃអញ្ចឹងហើយពួកគេបានបង្វែរការស្អប់ទាំងអស់នឹងទៅលើម្ចាស់ស្ត្រៃជាមួយនឹងបរិតិយ្យបត្តិតទៅហើយនេះកំពុងតែធ្វើឲ្យពួកគេទាំងពីរនាក់នឹងមានគ្រោះថ្នាក់កាន់តែធ្ងន់ធ្ងរហើយត្រូវចាំថាបញ្ហាធំនៅក្នុងរាជវង្សអាចនឹងកើតឡើងគ្រប់ពេលវេលាបើទោះបីជាវាបង្កឡើងដោយបញ្ហាតូចតាចបំផុតក៏ដោយឬគល់នៃបញ្ហាទាំងអស់នឹង នៅពេលនឹងសន្សំក៏បានលើអູ້តែម្នាក់ឯងថាត្រូវហើយប៉ុន្តែរឿងអ្វីដែល Facebook ស្មាញ់នឹងខ្ញុំបានយល់បំផុតនោះគឺជាលោកនឹងឯងលោកតែងតែនិយាយថាឱ្យខ្ញុំជះចាញ់ពីបញ្ហាក៏ប៉ុន្តែលោកមិនដែលប្រាប់ខ្ញុំដែរឬក៏អត់ទេថាត្រូវជះយ៉ាងម៉េចជះជាមួយនឹងរណារះខ្លះបញ្ហាអ្វីដែលបានកើតឡើងខ្លះលោកអត់ផងបានយល់ខ្ញុំទេការពិតទៅខ្ញុំមិនត្រូវរូននៅជាមួយនឹងបញ្ហាច្រើនបែបនឹងនោះទេខ្ញុំគ្រាន់តែចង់ការប្តីមួយនៅជាមួយនឹងមនុស្សស្មាញ់ធម្មតាម្នាក់ក្នុងជីវិតដ៏ស្មាញ់បំផុតតែប៉ុណ្ណោះក៏ប៉ុន្តែលោកគឺជាអ្នកអស់ខ្ញុំចូលមកក្នុងបញ្ហាទាំងអស់ហ្នឹងតែឥឡូវនេះលោកបានជិះប្រាប់ខ្ញុំថាកុំអោចជួបជាមួយនឹងបញ្ហាទាំងអស់ហ្នឹងគេចវេះពីបញ្ហាទាំងអស់ហ្នឹង បាទខ្ញុំមិនដឹងមិនយល់ពីហេតុផលទាំងអស់នឹងផងមិនដឹងអាចខ្ញុំគិតចាញ់បានទៅហើយលោកបីក៏មិនប្រုံးប្រង្រៀនខ្ញុំមិនបានប្រုံးប្រាប់ខ្ញុំបានច្បាស់ល្អឬមួយក៏លោកគិតថាមនុស្សល្ងង់ដូចជាខ្ញុំមិនអាចដោះស្រាយបញ្ហាទាំងអស់នឹងបានមិនអាចយល់អំពីបញ្ហាដ៏ជាបុកច្បោននឹងបាននោះទេឬមួយក៏គិតថាខ្ញុំអត់មានសមត្ថភាពគ្រប់គ្រាន់ខ្ញុំល្អមិនទាន់គ្រប់គ្រាន់ចំពោះលោកនៅពេលនេះលីងពៅអ៊ីក៏ក៏តបវិញថាមិនបែននោះទេខ្ញុំមិនបានលែងសោជាមួយនឹងនាងនេះគ្រាន់តែចង់បានរបស់ដែលល្អបំផុតឲ្យនាងតែប៉ុណ្ណោះនៅពេលនោះសាស្តានក៏បានតបវិញថាម៉ែរបស់ខ្ញុំក៏និយាយបែបហ្នឹងដែរ អញ្ចឹងមើលទៅពួកអ្នកទាំងពីរតាំងតើគិតថាខ្ញុំនឹងមិន توان ល្អគ្រប់គ្រាន់សម្រាប់ពួកអ្នកទាំងពីរនៅឡើយនោះទេខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចនឹងឲ្យអ្នកទាំងអស់គ្នាពេញចិត្តឲ្យលោកពេញចិត្តខ្ញុំនោះទេក៏ប៉ុន្តែខ្ញុំដឹងតែត្រឹមថាអវ័យដែលខ្ញុំកំពុងតែធ្វើនេះគឺជាខ្ញុំខ្ញុំចង់ធ្វើនៅអវ័យដែលខ្លួនឯងគិតឃើញធ្វើអវ័យទៅតាមម្ដងរបស់ខ្លួនខ្ញុំមិនដាច់ក្រំពីលទ្ធផលនោះទេហើយដូចតែនិយាយមិនត្រូវគ្នារៀងអន់ចិត្តជាមួយនឹងគ្នាដែរសំសានក៏បានត្រឡប់ទៅផ្ទះវិញដោយខ្លួនឯងមិនឲ្យលែងពួកឯ ក៏ប៉ុន្តែបន្តទៅត្រឡប់ទៅផ្ទះវិញសាសានក៏ពឹងតែយកសម្ដីរបស់លិញពុយអីនឹងទៅគិតមើលទៀតព្រោះមិញហ្នឹងបัญหาជាគ្រាន់តែចង់បកកាយយកឈ្នះយកចាញ់ជាមួយនឹងលិញពីតែប៉ុណ្ណោះមកដល់បន្ទប់វិញក៏ចាប់ដើមអង្គុយនឹងគិតទៅដល់សម្ដីរបស់លិញពុយអីថានាងធ្វើបែបហ្នឹងគឺមិនត្រឹមត្រូវនោះទេផ្ទុយទៅវិញគឺនាងបាននាំទុកត្រឡប់មកចាស់ស្ត្រីជាមួយនឹងប្រតិយ្យារួចបាត់ទៅហើយអញ្ចឹងក៏ពឹងតែមានការខ្វល់ខ្វាយនៅក្នុងចិត្តអំពីទាំងធ្វើរបស់ខ្លួនដែល